ដែលគ្រប់គ្រងដោយស្ដេចបិសាចធំនេះនៅក្នុងអបាយភូមិទាំង4នៅមានឋានកណ្ដាលហ្នឹងកំពុងតែយកឈ្នះព្រះអាទិទេពយកឈ្នះអ្នកបួសគ្រប់អង្គសន្ធិដ្ឋក្នុងចិត្តក្នុងកាយអ្នកបួសជាច្រើនឲ្យច្រឡំបល់គ្រប់តែគ្នាហ្នឹងឃើញទេយើងក៏មិនបានពិចារណាណាអញ្ចឹងវាល3វាល3វាកើតចេញពីផ្លូវឋានកណ្ដាលតាឋានកណ្ដាលរលាយហើយឋានទេវតាក៏ត្រូវចប់ឋានយមរាជក៏ត្រូវចប់ពីព្រោះឋានទាំង3នេះវាជាឋានដែលប្រស្រ័យតាក់ទងគ្នាវិលជុំមិនអាចអត់ឋានណាមួយបានទេទេវតាទាំងឡាយណាដែលអស់បុណ្យខ្សោយបុណ្យត្រូវមកចាប់កំណើតនៅឋានកណ្ដាលជាមនុស្សលោកមកមិនកើតឋានកណ្ដាលរលាយព្រលឹងមនុស្សដែលស្លាប់ពីឋានកណ្ដាលទៅដល់ឋានយមរាជព្រលឹងខ្លះដោះបាបប្រកាន់ខ្លួនឯងស្អាតបាតត្រូវមកចាប់កំណើតជាមនុស្សទៅតាមច្បាប់ធម្មជាតិកំណត់មកអង្កើតឋានកណ្ដាលរលាយនេះឯងដែលគេហៅថាវាល3ចូលមកដល់មិនមែនសំដៅទៅលើស្អីផ្សេងខុសពីនឹងទេឲ្យយល់ចេះអញ្ចឹងថ្ងៃខាងមុខហ្នឹងអាវាល3ឋានទាំង3ហ្នឹងវានឹងត្រូវជួបរឿងដែលត្រូវជួបដោយសារតែអ្វីទាំងឡាយវាកើតចេញពីផ្លូវឋានកណ្ដាលអញ្ចឹងហើយបានគេត្រូវឲ្យមនុស្សនៅឋានកណ្ដាលហ្នឹងត្រូវយល់ពីវិន័យនៃឋានរបស់ខ្លួនថាតើគ្រប់ជាតិសាសន៍ដែលខ្លួនឯងកំពុងធ្វើគ្រប់គ្នានេះដើម្បីស្អីណាបើម្នាក់ម្នាក់រីកចម្រើនទៅខាងគ្រាប់បល័យលោកបរមាណូអាវុធធនធ្ងន់យន្តហោះទំនើបនិយាយគ្នាឯង3 4អ្នកនៅលើហ្នឹងតែមិនត្រូវគ្នាបង្កវិនាសកម្មឲ្យមនុស្សជាតិក្នុងលោកទាំងមូលដែលមិនដឹងអីសោះនេះទទួលមហន្តរាយដោយសារខ្លួនឯងប្រមាណអ្នកនោះគេដែរមហន្តរាយផ្លូវលោកនេះគេថាវា3វាកើតចេញមកពីផ្លូវលោកនេះពីផ្លូវឋានកណ្ដាលហ្នឹងអញ្ចឹងតម្រូវឲ្យអ្នកទេសនាអ្នកបួសតាមបណ្ដាសាសនាហ្នឹងត្រូវយល់ច្បាស់ពីសច្ចធម៌នេះយល់ច្បាស់អំពីសម្លុកទាំងឡាយដែលដូនតាបានបន្សល់ទុកមកនោះមិនមែននាំគ្នាប្រមាថអញ្ចឹងទេវាខុសណាព្រោះយើងនៅក្នុងសាសនាបើមិននិយាយបើមិនលើកពីធម៌សាសនាបើមិននិយាយពីរឿងអត្តកំបាំងទាំងឡាយហ្នឹងឲ្យមនុស្សបានដឹងមិនកើតអឺគ្រប់ពាក្យគ្រប់សម្ដីដែលយើងកំពុងយកមកប្រើប្រាស់ជារៀងរាល់ថ្ងៃគឺសុទ្ធតែជាសច្ចធម៌ពិតពាក្យព្រលឹងពាក្យមនុស្សពាក្យទេវតាពាក្យស្អីទាំងឡាយណាហ្នឹងគឺសុទ្ធតែជាសច្ចធម៌ពិតអឺហើយយើងរាល់ថ្ងៃយើងមិនជឿផងទៅធ្វើមិនមានតែការប្រមាថលោកឪសំដែងពីពីពួកទេវតានៅឋានទេវតាអង្គខ្លះមិត្តពធខ្លះកូនកូនចៅខ្លះអាតាឯងដែលឡើងទៅឋានទេវតាបានដឹងណែបើសួរបច្រាស់យើងចឹងវិញគេដែរស្គាល់ទេវតាឡើងទៅឋានទេវតាពេញកាគេដែរវាអត់ខុសពីកាលប្រពុតបើសិនជាប្រពុតមិនទាន់ចូលនិព្វានមិនចូលមិនទាន់ចូលបរិនិព្វានហើយមកទេសនាប្រាប់មនុស្សលោកបច្ចុប្បន្នថាមនុស្សលោកទាំងឡាយថ្ងៃ15កើតខែក្រោយនេះអាត្មានឹងឡើងទៅណែទេសនាឲ្យទេវតាស្ដាប់សាកមើលសាកប្រពុតមិនទាន់ចូលបរិនិព្វានមកមកសម្ដែងឲ្យមនុស្សបច្ចុប្បន្នស្ដាប់អញ្ចឹងសាកមើលទៅបើមនុស្សរងហើយប្រមាថទាំងប្រពុតទៅទៀតថាប្រពុតបែកធွာឈួតទៅទៀតគេដែរអឺអាហ្នឹងដែលមិនដឹងវាពិបាកអញ្ចឹងការជំងឺហួងហែងអញ្ចឹងគេដែរការចំណងប្រពុតប្រពុតថាប្រពុតឡើងទៅទេសនាឲ្យឋានទេវតាស្ដាប់នោះបកស្រាយអំពីអភិធម្មទៅប្រាប់ឲ្យទេវតាស្ដាប់មិនជឿសាប្រពុតមកប្រាប់មនុស្សបច្ចុប្បន្ននេះទាំងអ្នកបួសអ្នកមិនបួសអីក៏ដោយសាក់មើលទៅប្រមាថប្រពុតថាបែកធម៌ដូចគេកំពុងប្រមាថលោកឪអញ្ចឹងគេដែរអានោះយើងអត់ដឹងអញ្ចឹងអញ្ចឹងបានប្រពុតថាធ្វើយ៉ាងណាឲ្យដើរដល់សច្ចធម៌អត់កំបាំងទាំង8ខរបស់ចក្រវាលគេដែរតែកាលណាយើងមិនទាន់ដើរដល់ហ្នឹងទេយើងមិនដឹងច្បាស់យើងមានការប្រមាថហើយប៉ុន្តែយើងបន្ទោសអស់លោកទាំងអស់ហ្នឹងក៏បន្ទោសការជំនឿគ្នាមិនដឹងញាប់ចឹងហ៎ដឹងធ្វើម៉េចឥឡូវបន្ទោសណាណាទៅដាក់ទោសណាណាឥឡូវនេះអឺ គ្រាន់ថាបើបានស្ដាប់ទូបង្គំខ្ញុំកណាសម្ដែងហើយពិចារណាទៅប៉ុន្តែឥឡូវនេះអ្នកដែលស្ដាប់ទោះបីជាដឹងក៏ដោយក៏អាភិបម្នាក់ពងហែងរបស់ខ្លួនមិនព្រមតម្រង់ចុះដែរពីព្រោះអីដោយសារខ្លួនគឺជាបុគ្គលមួយដែលធ្លាប់មានមនុស្សជាច្រើនគោរពដល់មកដាក់ចិត្តគោរពធ្វើតាមលោកតានេះខ្លាចគេថាអន់ឃើញទេអូយអាសូរថាលោកតាហ្នឹងចង់យកឈ្នះអ្នកទាំងអស់ហ្នឹងចង់ឲ្យអ្នកទាំងអស់មកគោរពលោកតាហ្នឹងមិនមែនទេរឿងអីដែលមកគោរពខ្ញុំក៏ដែរគាត់ចែករំលែកឲ្យដឹងទាំងអស់គ្នាថាមនុស្សមានចំណេះរៀងៗខ្លួនក្នុងការចែករំលែកបន្តគ្នាទៅវិញទៅមកមិនកណាសំដែងនេះចង់ឲ្យគុណម្ចាស់ឬក៏កូនចៅមិត្តពធលោកយាយលោកតាណាមកមកចាត់ទុកខ្ញុំកណាជាគ្រូជាសាស្ត្រាចារ្យជាបណ្ឌិតផ្ដេសផ្ដាសអីទេណាកុំឲ្យនាំគ្នាយល់ច្រឡំទេអ្វីដែលស្ដាប់ទៅហើយយល់ច្បាស់ជាសច្ចធម៌ពិតនាំគ្នាធ្វើទៅចម្រុងចម្រើនកើតលើខ្លួនឯងនោះមិនមែនកើតមកចំពោះតាដែលខំស្រែកទេសង្ឃឹមថាកូនចៅមុតពធអ៊ំពូមីងយល់អើហេងសុកសុកគុំហ៎លោកឪកូនឧស្សាហ៍សបិនឃើញមើលលើមេឃឃើញទេវតាគ្រប់ទិសអើការសបិនទាំងឡាយគឺកើតចេញពីការបង្ហាញដោយសភាវៈធម្មជាតិចេតភូតរបស់កូនហ្នឹងហើយណាដែលគេឲ្យយើងដឹងវាជាសច្ចធម៌ពិតយើងគ្រប់គ្នាមិនអាចយកភ្នែកទាំងគូរបស់យើងគ្រប់គ្នានឹងទៅមើលឃើញសភាវៈរូបអត្តកំបាំងទៅអស់នោះបានទេសូមបីតែសភាវៈរូបនៅក្នុងខ្លួនខ្លួនឯងហ្នឹងទាំងប្រមាណយើងមើលអត់ឃើញផងយើងមិនដឹងផងទៅធ្វើម៉េចឃើញទេអញ្ចឹងសង្ឃឹមថាកូនធ្វើអីក៏ដែរកុំឲ្យមានការប្រមាថកុំឲ្យមានការកុំឲ្យណាចិត្តចិត្តទោសៈមោហៈនោះផ្ទុះចេញមកវាសិតតែជាចំហាយចិត្តសឹកជំរុញទេឃើញទេមនុស្សដែលបរិសុទ្ធគេដឹងហើយគេស្ថិតនៅក្នុងភាពស្ងប់ស្ងាត់គេពិចារណាដើម្បីទំនុះទំនាញនៃសច្ចធម៌ទាំងឡាយឲ្យច្បាស់ថាតើពាក្យសម្ដីទាំងអស់របស់អ្នកទេសនាជាច្រើននោះគឺជាសច្ចធម៌ពិតដែលធ្វើឲ្យទង្វើមនុស្សរាល់គ្នាបច្ចុប្បន្នត្រូវកំពុងជួបដែរមែនអត់គេពិចារណាអ្នកមនុស្សបរិសុទ្ធគេចូលស្ដាប់ភ្លាមគេអត់ទាន់ចង្អេងចង្ហាន់ទេគេអត់ទាន់ប្រមាថអ្នកណាទេគេស្ដាប់មើលសិនពិតទេអ្វីដែលយើងមើលមិនឃើញហ្នឹងឲ្យគាត់សម្ដែងមកហ្នឹងបើយើងពិចារណាទៅវាជាសច្ចធម៌លុតឲ្យយើងដឹងអញ្ចឹងមែនឬក៏អត់បាទពិចារណាឲ្យពិចារណាទៀតបើឃើញថាអូសុទ្ធតែជាសច្ចធម៌ទាំងអស់ភ្នែកមើលមិនឃើញមែនតែសច្ចធម៌លុតបញ្ជាក់ឲ្យយើងបានដឹងដូចភ្នែកមើលឃើញអញ្ចឹងមកគ្នាធ្វើតាមទៅអាហ្នឹងអញ្ចឹងអឺសនសឹមសូមគោរពលោកឪតាំងពីមានវត្ថុស័ក្តិសិទ្ធិនៅក្បែរខ្លួននិងស្ដាប់ការទេសនារបស់លោកឪធ្វើឲ្យចិត្តខ្ញុំជ្រះថ្លានិងកាត់បន្ថយការឆាប់ខឹងឆាប់ឆេវឆាវអស់ច្រើនអឺប្រពៃណាស់កូនណែកូនសឹមសនសឹមកូនត្រូវតែព្យាយាមឲ្យខាងតែបានពីព្រោះកូនមានវត្ថុស័ក្តិសិទ្ធិនៅក្បែរខ្លួនវត្ថុស័ក្តិសិទ្ធិទាំងឡាយគឺសុទ្ធតែជាវត្ថុស័ក្តិសិទ្ធិដែលមានទេវៈល្អឈរមកគុំមកគុំក្រងនៅវត្ថុនីមួយៗដើម្បីឲ្យវត្ថុនីមួយៗរបស់កូនប្រើប្រាស់រាល់ថ្ងៃក្លាយជាវត្ថុស័ក្តិសិទ្ធិទទួលបានអានុភាពពីការផ្ដល់ដោយទេវៈល្អដែលមានព្រះសិវៈព្រះវិស្ណុព្រះព្រហ្មព្រះកណេសព្រះមនីអិសូមនីអិសីរួមទាំងសច្ចាបងបត់ទេវតាគ្រប់អង្គគង់ប្រថាប់នៅលើវត្ថុស័ក្តិសិទ្ធិនឹងទៅបានលុះត្រាតែកូនជាម្ចាស់ដែលកាន់របស់នោះក្លាយទៅជាបុគ្គលមនុស្សបរិសុទ្ធគ្មានកំហឹងឆេវឆាវក្តេះក្ដាស់ឃើញទេគ្មានគំនុំគុំគួនមិនចេះទើសគេទើសឯងមិនចាត់ទុកមនុស្សជុំវិញខ្លួនណាជាសត្រូវជាយាមតែម្យ៉ាងគាត់ពឹងផ្អែកទៅលើវត្ថុស័ក្តិសិទ្ធិដែលខ្លួនមាននៅជាប់កាយនេះ ជួយធ្វើយ៉ាងណាបីបាច់ថែរក្សាការពារសភាវៈធម្មជាតិនៅក្នុងខ្លួនរួមទាំងកាយរបស់យើងធ្វើយ៉ាងណាកុំឲ្យដើរក្នុងផ្លូវខុសដោយការជំរុញឲ្យចេតសិកណាមួយបានអសោះសូមឲ្យកូនដើរបោះជំហានទៅចំទៅលើផ្លូវសុចរិតគ្រប់ជំហានពីព្រោះខ្ញុំប្រកាសណាបានយល់ច្បាស់ហើយថាខ្ញុំកើតជាមនុស្សក្នុងជាតិនេះគឺមកសន្សំកុសលបុណ្យមកស្វែងរកសិលដើម្បីចម្លងខ្លួនឯងឲ្យដើរឆ្លងផុតពីសម្បត្តិអនត្តាទាំងឡាយដែលនៅក្រៅខ្លួនអនិច្ចំរបស់ខ្ញុំប្រកាសណានេះកន្លងមកយើងអត់ដឹងថាខ្លួនឯងគឺជាអនិច្ចំមួយដែលមិនទៀងទាត់រលត់កើតទេកំពុងតែនាំគ្នាត្រេកត្រអាលនឹងសម្បត្តិអនត្តាដែលនៅក្រៅខ្លួនអនិច្ចំរបស់យើងម្នាក់ម្នាក់នេះសឹងនឹងគ្រប់គ្នាដោយមិនបានគិតថាអនិច្ចំមុនក្រោយនឹងស្លាប់ចោលអនត្តាសម្បត្តិទាំងឡាយនោះគ្រប់គ្នាទេឃើញទេតែឥឡូវយើងភ្ញាក់ខ្លួនហើយព្រមព្រមទាំងមានសម្បត្តិវត្ថុស័ក្តិសិទ្ធិនៅក្បែរខ្លួនទៅទៀតឃើញទេអញ្ចឹងកូនត្រូវតែប្រតិបត្តិឲ្យខាងតែបានចំពោះកូនទាំងអស់ដែលមានវត្ថុស័ក្តិសិទ្ធិប្រើតែបើក្នុងចិត្តកូនពោពេញទៅដោយកំហឹងឆេវឆាយសភាវៈវត្ថុទាំងឡាយដែលកូនកំពុងប្រើនោះក៏មិនមានទេវៈល្អណានៅកាន់ដែរគេនឹងយើងចេញពីវត្ថុនោះនៅសល់តែសម្បកហើយពេលនោះនឹងត្រូវបណ្ដំដោយព្រលឹងចេតសិកទៅទុំជំនួសទេវៈល្អទាំងអស់នោះឃើញទេដែលអត្តកំបាំងនេះមិនមាននរណាដឹងទេរាល់ថ្ងៃនេះឃើញទេកូនទាំងឡាយក៏បានដឹងដែរកាលណាបុគ្គលដែលមិនស្គាល់ខ្លួនឯងច្បាស់ដូចកន្លងមកលោកឪក៏ធ្លាប់ដើរជួបធ្លាប់ដើរខ្លួនឯងបានដឹងនិយាយពីឧទ្ទិសបួងសួងហៅអស់ហើយមិនដឹងខាងណាមកខាងនេះទេអីសីយើងមកកំចាត់កំចាយទំនុះទំលាយពីណាឯនៃប្រទេសដាស់ចឹងទៅចាមហិទ្ធិឫទ្ធិបារមីកម្ពុជាអាទិទេពសូមយើងមកកំចាត់នៅស្អីណាអត់ទេខុសអស់អញ្ចឹងបានថាការរៀនធម៌រៀនបាលីប្រយ័ត្នឲ្យមែនទេមិនមែនចេះតែរៀនទៅតាមភាពគួងហែងចង់ឈ្នះចាញ់គ្នាអីប្រេះប្រាស់ទៀតទេអឺស្រីឡៃលោកតាកណាបានស្ដាប់លោកតាទេសនាកណាជឿលោកតាពីព្រោះមនុស្សបច្ចុប្បន្ននេះកំពុងរញ៉េរញ៉ៃណាស់លោកតាកណានៅថៃកណាចង់ជួបលោកតាណាស់ព្រោះចង់ឲ្យលោកតាបំភ្លឺផ្លូវកណាអស់នឹងហើយចៅស្ដាប់ការចែករំលែករបស់លោកតាហើយពិចារណាកូននឹងជ្រះថ្លាគ្រប់គ្រប់អង្គមានភាពគួងហែងគ្មានចិត្តឯណាទៅនេះទេកូនត្រូវដឹងណាកាលណាយើងស្គាល់ខ្លួនឯងច្បាស់យើងក៏ពិបាកដែរព្រោះយើងដើរទៅជួបតាមមនុស្សដែលមិនចំមនុស្សហើយហើយតែជួបមនុស្សមិនចំមនុស្សហើយមនុស្សដែលមិនចំមនុស្សនោះតែងតែមើលមកយើងមនុស្សបែកធွာឈួតយើងខានទេប្រមាថយើងចេះចោះហើយប៉ុន្តែគុំទៅចាប់អារម្មណ៍នៅពាក្យសម្ដីដែលគេប្រមាថនោះអីពីព្រោះបើគេប្រមាថយើងថាយើងជាមនុស្សឈួតមនុស្សវែងធွာបែកធွာអីផ្ដេសផ្ដាស់នោះគុំទៅឲ្យចាញ់អធិពលពាក្យសម្ដីគេនោះយើងត្រូវមកមើលសភាវៈធម្មជាតិខ្លួនឯងវិញភ្លាមថាអញឈួតមែនឬក៏អត់ពីព្រោះវាអត់មានអ្នកណាដឹងច្បាស់ក្រៅពីខ្លួនយើងទេដែលដឹងថាយើងឈួតឬមិនឈួតនោះយើងធ្វើត្រូវឬមិនត្រូវនោះណាមនុស្សឈួតវាដែរដឹងខុសត្រូវវាដែរដឹងនិយាយមានសិលធម៌មានសជីវធម៌ហើយចុះបើយើងបានទៅធ្វើរឿងទៅអស់នោះកើតឡើងចំពោះបុគ្គលណាផងរឿងអីដែលយើងឈួតអ្នកដែលថាយើងនឹងឯងដែលឈួតខ្លួនឯងដែលឆ្ងល់ហើយចឹងក៏សូមតកូនពិចារណាណាកុំខូចចិត្តកុំអន់ចិត្តនឹងពាក្យសម្ដីទាំងឡាយកុំចាញ់អធិពលនៅពាក្យសម្ដីបុគ្គលណាទាំងអស់ណា រហូតដល់បុគ្គលខ្លះឃើញគេចោទលោកឪនេះថាលោកឪស្អីពីមុនមកជាតួលខោនថាលោកឪស្អីណាបានជ្រែកមេឃជ្រែកដីបានដឹងរឿងស្អីណាដីអីទៅចុះហ្នឹងទៅអឺរួចនោះរឿងច្រើនណាស់ដែលគេថាលោកឪណៃថាអីថាទៅលោកឪនៅតែលោកឪលោកឪបាទលោកឪនៅតែប្រព្រឹត្តនៅរឿងដែលល្អប្រពៃសម្រាប់លោកឪទេលោកឪទៅខ្លាចអីសច្ចធម៌មានក្នុងខ្លួនរហូតណាហើយយល់ពីសច្ចធម៌ធម្មជាតិទាំងឡាយនឹងឯងជាសច្ចធម៌កូនឯងទាំងអស់គ្នានឹងគឺសុទ្ធតែជាមនុស្សសច្ចធម៌ទាំងអស់ពីដើមមកគឺសុទ្ធតែធម្មជាតិសច្ចធម៌ទាំងអស់ប៉ុន្តែយើងវាពពួកចេតសិកនឹងចូលទៅកន្លងអានិវរណៈទាំង5ហ្នឹងដែលទៅរៀបរៀងធម្មជាតិសិលទាំង5របស់ខ្លួនយើងម្នាក់ម្នាក់ហ្នឹងឲ្យវិញវាន់ភ្លេចភ្លាំងអស់ហ្នឹងឃើញទេអឺសលេតថ្មីបង្គំលោកឪពេលដែលបានស្ដាប់លោកឪទេសនាបញ្យលយូរយូរទៅធ្វើឲ្យកូនអស់ភាពលោភលន់ជាច្រើនណាស់លោកឪហើយកូនចម្រើនបាលីលោកឪ108ចប់រាល់ថ្ងៃកូនមានសេចក្តីសុខណាស់រាល់ថ្ងៃសូមជូនអើសាធុកូនណែសលេតប្រពៃណាស់កូនសូមកុំឲ្យតែចិត្តរបស់យើងមានមោទនភាពកើតជាជំងឺហួងហែងជាការប្រមាថទៅបានហើយពីព្រោះសភាវៈរូបអត្តកំបាំងដែលឈរកាន់ឲ្យចិត្តណាស់នៅពេលណាដែលយើងធ្វើធម៌ដើរចិត្តដល់សម្រេចនៅចំណុចណាមួយនោះយើងមិនប្រុងប្រយ័ត្នបែរជាឲ្យវាជ្រាបចូលបានដោយស្ងាត់ស្ងាត់មិនដឹងខ្លួនសភាវៈធម្មជាតិរបស់យើងនឹងប្រែប្រួលខុសប្លែកពីធម្មតាកើតជាចិត្តអត់ដឹងណែគេថាទៅជាមនុស្សដែលមានមុតមនុស្សសចេតនាច្រើនពេលខ្លះទៅជាមនុស្សដែលរើសអើងមនុស្សពេលណាពេលខ្លះទៅគិតតែខ្លួនឯងជាស្អីជាស្អីណានៅចេះចុះប្រយ័ត្នឲ្យមែនតើណាមិនស្រួលទេយើងត្រូវដឹងថានៅពេលណាដែលយើងចាប់ដើមធ្វើទង្វើអីមួយដែលទង្វើនោះពោពេញទៅដោយផ្នែកមនុស្សជាច្រើនកំពុងបាញ់ត្របាញ់មកលើមកលើយើងយើងក៏ត្រូវស៊ូខ្លួនឯងភ្លាមថាតើទង្វើដែលខ្លួនធ្វើដើម្បីអីបំណងស្អីជាប្រយោជន៍ស្អីឲ្យច្បាស់លាស់ហើយប្រយោជន៍ទាំងអស់នោះវាជាប្រយោជន៍ណាស់ប្រយោជន៍យើងខ្លួនឯងតែម្នាក់ឯងឬក៏ជាប្រយោជន៍រួមរបស់មនុស្សជាតិឃើញទេបើមិនចឹងទេពិបាកឡើយមិនស្រួលទេអញ្ចឹងរឿងតាណាចៅវួចលោកឪនិយាយរឿងពីមុនចៅចង់សរសើរលោកអញ្ចឹងបាន2018លោកឪកាន់បៃសីអើឃើញទេកាល2018លោកឪទៅកាន់បៃសីខំប្រាប់កូនកូនឲ្យធ្វើតាមចេះចុះអីចេះយើងដល់តែពេលដល់ពេលកំណត់ទៅចុះទៅបាត់ក្រុមសិក្សាទៅជួបជាមួយរៀមច្បងជាច្រើនបានដឹងថាអូស្រេចតាចឹងរាល់ថ្ងៃអាត្មាអញគ្រប់តែព្រីផលិតបិសាចហ្នឹងដល់តែអង្គុយមើលបានដឹងការគាត់ថាហ៎អាពួកនេះវាមកនៅនឹងពីកាលអញ្ចឹងហើយបានជាគ្រូសិលគ្រូធ្មប់មួយចំនួនវាសាកឯងបានវាប្រើអាពលឹងដែលទុំលើដៃសីយើងហ្នឹងឯងមកសាកខ្លួនយើងហ្នឹងមកធ្វើបាបយើងវិញអូអានេះអញចាញ់បោកឯងយូរហើយយល់ទេអត់មានរឿងទុកយូរទេបញ្ជូនឯងទៅទិសដល់ទាំងអស់ហ៎អរឲ្យដឹងចឹងណាកូនអញ្ចឹងកុំខុសទាំងណាទេវាសុទ្ធតែជាបទពិសោធន៍វារៀនជាផ្លូវដើរដែលលោកឪបានឆ្លងកាត់រួចទៅហើយទើបលោកឪបានយកមកចែករំលែកទៅដល់មិត្តពធអ៊ំពូមីងរៀមច្បងលោកយាយលោកតាហ្នឹងឲ្យបានដឹងអញ្ចឹងបាយសីបាយអីនេះវាជាចម្រោះពពួកព្រលឹងខ្មោចព្រាយជ្រកកោនទាំងអស់អើ វាអត់មានព្រះអាទិទេពឬក៏ទេវតាធំទាំង3ដែលមានទេវតាគ្រូបាជាខាងឪពុកខាងម្ដាយគ្រូសម្បំសង្វាណាមកត្រូវការឲ្យកូនចៅយើងសូកប៉ាន់សែនសំណែនធ្វើផ្ទះធ្វើសំបែងបាយសីកព្រះកប្រដាអីទេ។